តើមេឬក៏មិត្តរួមការងារគេមើលមកថាយើងជាមនុស្សម៉េច OK អ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងមាន3ស្លឹកឲ្យហើស្លឹកទី1ស្លឹកទី2ហើយជាមួយស្លឹកទី3សម្រាប់អ្នកគេដែលហើបានហើយយើងទៅស្ដាប់ចម្លើយទាំងអស់គ្នា OK អញ្ចឹងសម្រាប់អ្នកដែលគាត់ហើស្លឹកទី1បៀប្រាប់ថាការប៉ັດទៅយើងជាមនុស្សប្រកែមានសមត្ថភាពតាក់ទងជាមួយនឹងការងារអីគេដាក់ project ឬក៏ដាក់អីមកអាសាញអីយើងមកអញ្ចឹងណាធ្វើបានទាំងអស់អឺតែវាពិបាកទាស់ជាមួយនឹងរឿងមេលក្ខណៈថាពេលខ្លះគេឃើញយកប្រកែពេលចឹងណាគេខ្លាចយើងឡើងលឿនជាងគេដល់ពេលចឹងគេរកព្យាយាមរករឿងរកកំហុសឬចាប់កំហុសអីចឹងណាចឹងណែនាំឲ្យអ្នកទាំងអស់គ្នាព្យាយាមធ្វើអីក៏ដោយកុំឲ្យគេចាប់កំហុសយើងបានព្រោះគេចង់រៀងស្វាន់យើងដែរខ្លាចយើងឡើងលឿនពេកឬក៏ហួសឬក៏អីចឹងណាមើលទៅមេរៀង energy ហ្នឹងគឺរៀងខ្លាចចង់ធ្វើបាបឬក៏អីយើងចឹងទៅតែបើអ្នកធ្វើការជុំវិញមួយគ្នាហ្មងគាត់ថាអាចទុកចិត្តបាននិយាយគ្នាបានចឹងតែយ៉ាងណាក៏ដោយក៏អត់ណែនាំឲ្យប្រាប់រឿងក្នុងចិត្តឬក៏រឿងផ្ទាល់ខ្លួនរបស់យើងប្រាប់ទៅអ្នករួមការងារច្រើនពេកដែរព្រោះអីអាចជាបញ្ហានៅថ្ងៃក្រោយបានចឹងណា OK ចឹងយើងមកមើលបន្តសម្រាប់អ្នកដែលគាត់រើស្លឹកទី2វាប្រាប់ថា Capital Energy ដែលគេមើលមកយើងហ្នឹងណាគឺយើងជាមនុស្សដែលបើកចិត្តអាណិតស្រឡាញ់ចេះជួយអ្នកជុំវិញអ្នកធ្វើការរួមមិត្តរួមការងារឬក៏អីហ្នឹងណាការងារអីគឺពឹងពាក់យើងបានហ្មងនិយាយទៅអ្នកជុំវិញអីហ្នឹងអ្នកធ្វើការមួយគ្នាអីហ្នឹងគឺគេស្រឡាញ់យើងអញ្ចឹងណាអាចនឹងបើមិនយើងឬក៏គេទេក៏អាសាទិញនេះទិញនោះថ្ងៃឡើងអីហ្នឹងគឺអាសាបបួលគ្នាទៅញ៉ាំអីជុំគ្នាដើរនេះដើរនោះដើរលេងឬក៏អីចឹងអាចនឹងសុំសួរអ្នកខ្លះគឺស្និទ្ធដល់ថ្នាក់ទៅដើរលេងក្រៅប្រទេសជុំគ្នាទៀតអើបើនិយាយពីរឿងមេឬក៏អីក៏គេមើលថាយើងជាមនុស្សមានសមត្ថភាពប្រកែចេះជួយនិយាយទៅគឺមនុស្សដែល team work ចឹងណាធ្វើការជាក្រុមបានល្អអើណែនាំឲ្យអ្នកទាំងអស់គ្នាព្យាយាមធ្វើនៅកន្លែងនឹងបន្តទៀតទៅព្រោះអីអាចឃើញមានឱកាសរីកចម្រើនជាងនឹងទៅថ្ងៃអនាគតទៀត OK អញ្ចឹងមកមើលសម្រាប់ដែលគាត់រើសស្លឹកទី3អឺមើលទៅជើងលេខហ្នឹងសុំសួរអ្នកខ្លះដែលមកមើលហ្នឹងអាចនឹងមិនមែនកូនចៅគេទៀតអឺអាចនឹងជាមេគេទៀតអ្នកបជាអ្នកប្រាប់នោះនេះអញ្ចឹងណាអឺបើអ្នកដែលគាត់ជាមេឡើងមកមើលប៉ះរើសស្លឹកបៀទី3ហ្នឹងអាចនឹងប្រាប់ថាកាប់ទៅកូនចៅឬក៏អ្នកមិត្តរួមការងារអីហ្នឹងណាគេចាំតែស្ដាប់ប្រកបយើងគេចាំតែមើលថាអឺតែយើងប្រាប់អីឬក៏គួរធ្វើបែបណាតាមយើងអីចឹងហើយជាមួយ Ace of Pentacle ហ្នឹងគឺគេមើលមកថាអ្នកទាំងអស់គ្នាជាមនុស្សដែលមានធនធានឬក៏មានប្រាក់កាសរៀងច្រើនមានលុយមានខ្សែលក្ខណៈថារៀងលើរៀងកលិបឬក៏រៀងហាយអីចឹងណាអឺអ្នកមុំមុំក៏គេអត់សូវហ៊ានចូលមកខ្សែគប់អ្នកនរគ្នាហ្មងដែរលក្ខណៈថាគេខ្លាចគេឈោងអត់ដល់ឬក៏អីចឹងទៅហើយមួយទៀតហ្នឹងអ្នកជុំវិញអ្នកធ្វើការអីហ្នឹងបើជាពិសេសតាក់ទងជាមួយនឹងកូនក្រុមឬក៏អ្នកនៅក្រោមបង្គាប់យើងអីហ្នឹងគេមើលថាយើងជាមនុស្សរៀងមានអកំបាំង